ការសួស្តីបងប្អូនងមកជួបជាមួយអូនបូរិនហើយចាច់ទេវីហើយមកនាំគ្នាធ្វើអីដល់ពុំលេងខ្លើនអូអនុសាសន៍អីកូនផាច់ពំពះណាណាកូនណានោះបងប្អូននេះមើលនៅហួរនៅរត់អូយអូនបូរិនថានៅហួរសត្វមហើមប្រះនៅហួរនៅហួរសត្វអីកូនសត្វអីផាច់ធំផ្ទះសត្វមហើមប្រះរំរះនៅហួរអានោះសត្វអីទេវីរំរះរំរះចាអូសត្វសត្វរំរះអូនបូរិនថាហៅម៉ាក់ថាម៉ាក់ម៉ាក់ម៉ាក់ឯងមកមើលអីនេះលេឲ្យឲ្យម៉ាក់មើលសត្វរំប្រះនេះបងប្អូននេះមើលអូងាប់បាត់ទៅសម្អុយឡងហួមទៅកូនណានៅហួរនៅហួរអីអូណោជើងដៃវានៅរស់មែនតាបងប្អូននេះនេះអូនបូរិនថានៅហួរវាអត់ទាន់ងាប់ផងដាច់ជីពីអីនៅអត់ទាន់រស់ទៀតអូនអត់លេងទេណាសត្វនឹងខាំណាកូនអូនខ្លាចហ៎មិញលេងនៅខ្លាចឹងដែរកន្ទុយវាឡើងវិញនងកន្ទុយវាឡើងវិញចាឃើញសត្វហ្នឹងកុំកុំទៅប៉ះវាសត្វហ្នឹងខាំណាខាំងាប់ប៉ះខាំងាប់អែខាំម៉េចខាំខាំក្រឹបទៅងាប់អែអមមកនេះមែនអឺមាត់វាខាំចេះខាំចេះបាញ់ឈឺហើយហើយអូយអូនភ័យឡាំងចឹងអូនកុំនេះណាកូនណាចឹងអាយ៉ាអូអូនបរិញ្ញាកំភ្លើងបាញ់បាញ់វាងាប់បាត់ណកូនណាដាច់ខ្ទីហ្នឹងនៅរស់ទៀតឬកូនអាក្មួយនឹងសិនណាហេខាំកំលេងវាកំលេងកំលេងយ៉ាត់វាខាំអូនបរិញ្ញាប្រាប់ថាកំលេងយ៉ាត់វាខាំអូនខ្លាចវាខាំមកកូនណាអូនខូចនេះណាអីគេកូននេះអីខូចនេះតើអូនខូចនេះអូនេះមើលអូអូនបរិញ្ញាធ្វើម៉ូតូអូនខូចនេះអូនចង់ទិញមួយទៀតអូអូនចង់ទិញមួយទៀតនេះបងទៅបងហេកបាទទិញនៅអត់ទៀតមានអាម៉ាអាបងហេកនេះម៉ូតូអូនបរិញ្ញាបងហេកទៅខូចម៉ូតូអូនបរិញ្ញាខូចបាត់អូនបរិញ្ញាជិះតាំងពីតូចហ្នឹងអាបងហេកឥឡូវបាក់កោបាទម៉ូតូបងហេកធ្វើបាក់អូនខូចជួយនេះបូរិនអើបងរៀងធ្វើបោះបោះអូនខូចនោះកូនណានេះណាអូនេះកូនមាវកូនមាវម៉ែតែអូនបូរិនមានកូនមាវ2បាត់តណាមួយទៀតកូនមាវម៉ាក់វានោះនៅកន្លែងម៉ាក់វាខំគ្នានោះខំគ្នាអូនេះវាមិនខំគ្នាទេវាបលែងគ្នានេះនេះមើលអានេះចាក់បាយនេះអានោះពោះសនេះពោះសមួយទៀតពណ៌ពណ៌នោះនោះបងប្អូននោះកូនមាវអូនបូរិនណោះយ៉ាលឹបក្បាលទៅវិញបាត់វាលុចមើលវាអត់ឲ្យវាអត់ឲ្យអូនចាំបើតាវិញបើហោះបាយបាយបាយម៉ាក់ម៉ាក់បាយបាយ